បាទត្រៀមនៅក្នុងការលើកបាល់ជ្រុងជាបន្តពីញៀនសូស៊ីដានលើកចូលមកខាងក្នុងបាទតែតបាទឃ្លាចេញពីខ្សែការពារបាទក៏មិនផុតពីប្រធាននេះស្រៀងកាត់បាល់ចូលមកខាងក្នុងពីអូដាវរៈហើយក៏ជាប់ហ្សទី5ហួតវ៉ាណេតបញ្ជូនឲ្យហ្សទី5ឥឡូវយកវិញបានពីប្រធាននេះស្រៀងគ្រីស្ទៀនមួយជើងស្ដាំគ្មានសល់ទេគ្រីស្ទៀនមួយជើងនេះល្អមែនទែនបំបែកភាពស្ងប់ស្ងាត់នៅកីឡដ្ឋានខេត្តស្វាយរៀងនៅនាទីទី16 1-0ពីការសុទ្ធបញ្ចូលទីរបស់គ្រីស្ទៀនបានយ៉ាងស្អាតយើងចាំមើល slow motion ឡើងវិញពីការទាត់បញ្ចូលទីបាទយើងឃើញហើយបាទការឃ្លាទៅណាមិនឆ្ងាយពីខ្សែការពាររបស់ Nagawer អាយយបាទមួយក្រមាញ់មិញស្អាតមែនទែនបាទកន្លែងនេះបាទឃ្លាទៅណាមិនឆ្ងាយបាទឆ្ដេមឆ្ដុំនៅមុខទីហើយក៏បាទបញ្ជូនឲ្យបានល្អគ្រីស្ទៀនបានបាល់ទាញមកទះផ្លាជើងស្ដាំនេះបាទ Redley Hay មិនអាចសង្គ្រោះបាល់នេះបានទេបាទលឿនមែនទែនបាទ1-0ធ្វើឲ្យអ្នកគាំទ្រប្រខណ្ឌរាជស្វាយរៀងសប្បាយរីករាយមែនទែន។